ណំជាមួយនឹងផលិតផលថ្មីរបស់ក្រុមហ៊ុន Bookie គឺ 24K Gold ដែលជាផលិតផលនាំចូលពីប្រទេសកូរ៉េ 24K Gold ផ្សំឡើងពីកំទេចមាសសុទ្ធដែលជួយព្យាបាលស្បែកមុខដូចជាមុខសរសៃមុខជាំមុខអាចរយមុខមុនជួយបន្តឹងស្បែកមុខជួយជាតិរុញញើសនិងជួយធ្វើស្បែកមុខសមាត់ភ្លឺរលោង